សួស្តីបងប្អូនទាំងអស់គ្នាជួបគ្នាជាមួយនឹងនាងខ្ញុំនៅថ្ងៃនេះជាមួយនឹងមុខម្ហូបបែបសាមញ្ញតែមានរសជាតិឆ្ងាញ់នោះគឺញាំត្រីសាម៉ុនចង់ដឹងរបៀបធ្វើយ៉ាងណាតោះទៅទស្សនាទាំងអស់គ្នានៅថ្ងៃនេះនាងខ្ញុំប្រើត្រីសាម៉ុនចំនួន3ខាំនិងបន្លែផ្សេងផ្សេងទៀតចំពោះត្រីសាម៉ុននេះនាងខ្ញុំហាន់ជាបន្ទះស្ដើងស្ដើងបែបនេះបងប្អូនចូលចិត្តញ៉ាំបែបណាបងប្អូនអាចហាន់ទៅតាមចំណង់ចំណូលចិត្តរបស់បងប្អូនបានឥឡូវនេះយើងចាប់ផ្ដើមបុកគ្រឿងសម្រាប់ញាំត្រីសាម៉ុនរបស់យើងដំបូងនាងខ្ញុំដាក់ខ្ទឹមសម្ទេសរួចបុកចូលគ្នាឲ្យរៀងសព្វបន្តិចម្ទេសហុយចំពោះម្ទេសបងប្អូនអាចដាក់បានទៅតាមចំណង់ចំណូលចិត្តបើសិនជាបងប្អូនអត់ចេះហឹរបងប្អូនអាចដាក់តិចជាងនេះដាក់សណ្ដែកគួរចូលបុកចូលគ្នាឲ្យរៀងបែកបន្តិចរួចហើយបន្ថែមជាមួយនឹងប៊ីចេងទឹកត្រីទឹកប្រហុកថៃនិងទឹកស្ករចូលចំពោះទឹកស្ករនេះផងដែរនាងខ្ញុំបានយកស្ករត្នោតទៅដាក់ដាំឲ្យរៀងពុះឲ្យឡើងខាប់បន្តិចបន្តមកទៀតយើងច្របាច់ក្រូចឆ្មារចូលនិងចំណិតក្រូចឆ្មារចូលផ្លែប៉េងប៉ោះរួចហើយបុកច្របល់ចូលគ្នាឲ្យសព្វគ្រឿងបន្តិចបងប្អូនអាចភ្លក់មើលរសជាតិបានបើសិនជាល្មមហើយយើងអាចដាក់ត្រីសាម៉ុនចូលរួចហើយកូរច្របល់ចូលគ្នាឲ្យសព្វឥឡូវនេះឃើញថាញាំត្រីសាម៉ុនរបស់យើងក៏បានឆ្អិនរលផងដែរចំពោះរសជាតិគឺមានរសជាតិប្រៃជូរអែមចំពោះបងប្អូនដែលចូលចិត្តញ៉ាំម្ទេសហុយរោយពីលើដូចនាងខ្ញុំបងប្អូនអាចរោយពីលើអញ្ចឹងបានប៉ុន្តែនាងខ្ញុំរោយនេះដើម្បី decor យល់យ៉ាងម៉េចដែរបងប្អូនចំពោះមុខម្ហូបមួយមុខនេះអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាវីដេអូម្ហូបរបស់នាងខ្ញុំនៅថ្ងៃនេះ